បាទថ្ងៃនេះមួយបានកំងទឹកជាកម្មច្រើនណាស់ថ្ងៃនេះមើលគាត់មួយបានកំងអាធំ5ដប1 2 3 4 5បាទអាធំ5ដបបាទចំណុះ550មីលីលីត្របាទហើយនឹងអាតូច150មីលីលីត្រ160មីលីលីត្រអូមើល150មីលីលីត្រអាតូចនេះបាទមួយកំង10ដបដែរ2 4 6 8 10លើស1អញ្ចឹងក្នុង10ដបនេះអា10ដបអាទូចនេះមួយបានកំងអស់ហើយបាទមួយបានកំងអស់ហើយអាធំ5ដបបាទបាទនឹងផ្ញើទៅឲ្យគេឥឡូវនេះហើយបងតារៀបចំដាក់កេសយកទៅឲ្យគេហើយបាទអាទូច10ដបបាទ2 4 6 8 10 ដបទូច10ដបអាធំ5ដបទៀតទាំងអស់5 10ដបបាទអស់បងប្អូនពូមីងណាដែលមិនទាន់បានកំងអាចកំងបានណាមកលក់ក្នុងតម្លៃពិសេសក្នុងរដូវភ្ជុំបិណ្ឌនេះបាទដល់រដូវភ្ជុំបិណ្ឌខាងមុខនេះបាទសូមប្រញាប់ប្រញាល់ឡើងទឹកមកត្រជាក់កម្មធម្មជាតិសុទ្ធ 100% បាទអរគុណច្រើន